ាគ្រប់នឹងជម្រាបសួរប្រិមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆ្នាំ Headset of Soul ជួបជាមួយនឹងខ្ញុំម្ដងទៀតហើយជាមួយនឹងការបង្ហាញនៅក៏ដូចជាការ review នៅ smartphone នៅថ្មីៗក៏ដូចជា smartphone នៅក្នុងប្រទេសកម្ពុជារបស់យើងបាទថ្ងៃនេះគឺឆ្នាំ Headset ផ្លែជាងរដូវហើយដែលលើកយកនៅ smartphone លំដាប់ថវិកាគឺត្រឹមតែ$159មកចែកជូនពុកម៉ែបងប្អូនហើយ smartphone នេះគឺជាផលិតផលរបស់ក្រុមហ៊ុន Vivo តែម្ដងដែលមានឈ្មោះថា Vivo Y20 ដែលជា smartphone ចេញទៅតែចេញដែរហើយតម្លៃរបស់វាដែលខ្ញុំបានជ្រាបខាងលើហើយគឺត្រឹមតែ$159តែប៉ុណ្ណោះចំពោះ Vivo Y20 នេះគឺវាមកជាមួយនឹងអេក្រង់របស់វាគឺ 6.51 អ៊ីនជាប្រភេទកម្រិតអេក្រង់របស់វាគឺ Full HD Plus ក្នុងការបង្ហាញក៏ដូចជាទស្សនាវីដេអូទូទៅបាទចំពោះ RAM របស់ Vivo Y20 នេះគឺវាមកជាមួយនឹង RAM 4G និងអង្គទុកទិន្នន័យរបស់វាគឺបាទ 64G បងប្អូនក៏អាចបន្ថែមនៅ Memory ខាងក្រៅដែល Memory ខាងក្រៅនឹងអាច Upgrade រហូតដល់ 256G បានថែមទៀតផងបាទចំពោះផ្នែក Camera របស់ Vivo Y20 នេះគឺវាមកជាមួយនឹង Camera ផ្នែកខាងមុខរបស់វាគឺមាន1គ្រាប់ហើយនឹង Camera ផ្នែកខាងក្រោយរបស់វាគឺចំនួន3គ្រាប់ដែល Camera គោលរបស់វាគឺមានទំហំធំគឺកម្រិត13មេហ្គាពិសែលចំណែកឯ2មេហ្គាពិសែលហើយនឹង5មេហ្គាពិសែលទៀតជាប្រភេទ lens macro បានផងដែរចំពោះថ្មដែល Vivo មានគឺវាមកជាមួយនឹងថ្មដែលមានថាមពលយឺតគឺរហូតដល់5000 mAh ហើយបច្ចេកវិទ្យាសាកថ្មល្បឿនលឿនគឺកម្រិត10 W បានផងដែរបាទចំណែកឯតម្លៃរបស់វាគឺខ្ញុំបានជម្រាបជូនខាងលើហើយគឺត្រឹមតែ$159តែប៉ុណ្ណោះហើយបងប្អូនការត្រួតទិញបាននៅក្នុងហាងណាមួយដែលនៅជិតផ្ទះពុកម៉ែបងប្អូនស្រាប់បាទទីនេះគឺជាព័ត៌មានមួយដែលខ្ញុំចែកជូនពុកម៉ែបងប្អូនអំពីតម្លៃទីផ្សារ